បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយបាទជាមួយនឹង website របស់ខ្មែរយើងមួយដែលសម្រាប់ website មួយនេះនៅពេលដែលបងប្អូនទាំងអស់គ្នាមានចំនួនទឹកប្រាក់ហើយបងប្អូនទាំងអស់គ្នាក៏អាចធ្វើការដកចូលទៅកាន់គណនីវិញ ABA Eslida បាទឬក៏ True Money ជាដើមបាទព្រោះអីវាគឺជា website របស់ខ្មែរយើងទេបាទឥឡូវបងប្អូនគ្នាបាទចំនួនទឹកប្រាក់របស់ខ្ញុំគឺមានចំនួន$47បាទ.14សេនហើយអញ្ចឹងបើសិនជាបងប្អូនគ្នាមានបំណងចង់រកលុយជាមួយនឹង website មួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការចុះឈ្មោះតែម្ដងបាទឥឡូវបងប្អូនគ្នាចុចនៅលើ link របស់ខ្ញុំនៅខាងក្រោមវីដេអូមកបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះសិនបាទបន្ទាប់មកខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីវិធីក្នុងការរកលុយបាទដែលខ្ញុំបានបង្ហាញបងប្អូនគ្នាគឺជាចំនួនទឹកលុយនៅលើនេះតែម្ដងបាទឥឡូវតោះចុះឈ្មោះតាម link របស់ខ្ញុំនៅខាងក្រោមវីដេអូទាំងអស់គ្នាតែម្ដងបាទបងប្អូនគ្នាបន្ទាប់ពីបងប្អូនគ្នាចុចនៅលើ link របស់ខ្ញុំនៅខាងក្រោមវីដេអូហើយបងប្អូនគ្នានឹងចូលមកក្នុងទម្រង់បែបនេះបាទឥឡូវបងប្អូនគ្នាត្រូវកលេចមកមើលខាងលើបាទដែលមានសញ្ញាក្បាលមនុស្សហ្នឹងបាទយើងចុចនៅលើហ្នឹងមកបាទចុចនៅលើក្បាលមនុស្សហ្នឹងមកបាទបន្ទាប់មកបងប្អូនគ្នានឹងចូលមកទម្រង់បែបនេះមួយទៀតបាទនេះគឺជាទម្រង់មួយដែលបងប្អូនគ្នាត្រូវធ្វើការ log ចូលទៅកាន់បាទ account របស់បងប្អូនគ្នាបាទ website ដែលបងប្អូនគ្នាធ្វើការចុះឈ្មោះរួចរាល់ណាបាទគឺយើងគ្រាន់តែបំពេញនៅ username ហើយនិង password មកគឺជាការស្រេចហើយបាទឥឡូវសម្រាប់បងប្អូនដែលថ្មីបាទឥឡូវយើងកលេចមកមើលនេះសិនខាងលើនេះចាំខ្ញុំបញ្យល់តាមក្រោយណាយើងកលេចមកមើលខាងក្រោមដែលមានពាក្យថា register គឺកន្លែងដែលបងប្អូនគ្នាត្រូវធ្វើការចុះឈ្មោះហើយការចុះឈ្មោះរបស់បងប្អូនគ្នាគឺមានតែ3ចំណុចនេះទេបាទទី1គឺ username បាទទី2គឺ email ទី3គឺ password បាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាទីសិនបាទនេះបងប្អូនគ្នាបាទនេះគឺខាងលើនេះគឺ username គឺយើងត្រូវធ្វើការបំពេញឈ្មោះរបស់យើងដោយពុំចាំបាច់ធ្វើការដក clear ទេណាគឺយើងសរសេរឲ្យបានជាប់គ្នាតែម្ដងបាទអក្សរតូចទាំងអស់ក៏បានបាទអក្សរធំមួយខាងដើមហើយអក្សរតូចទាំងអស់មកក៏បានដែរណាវាមិនជាបញ្ហាទេតែធ្វើយ៉ាងណាកុំដក clear បាទទី2គឺបាទ email address បាទ email address ខ្ញុំជឿថាបងប្អូនប្រហែលជាស្គាល់ហើយបាទសម្រាប់ email address ណាបាទឥឡូវយើងធ្វើការបំពេញនៅ email របស់យើងចូលមកបាទហើយបន្ទាប់មកខាងក្រោមគឺ password តែម្ដងបាទហើយសម្រាប់ password នេះគឺត្រូវតែធ្វើការចងចាំបាទព្រោះអីយើងត្រូវចូលទៅកាន់បាទ account របស់យើងតែម្ដងបាទឥឡូវបន្ទាប់ពីបងប្អូនគ្នាបំពេញនៅ email password ឬក៏ username នឹងហើយយើងត្រូវកលេចមកមើលខាងក្រោមនេះមួយទៀតបាទដែលមានពាក្យថា register បងប្អូនគ្នាគ្រាន់តែចុចនៅលើពាក្យថា register មកគឺបងប្អូនគ្នាចូលទៅកាន់បាទ website ដែលបងប្អូនគ្នាធ្វើការចុះឈ្មោះនឹងហើយបាទឥឡូវអានេះយើងចុះឈ្មោះហើយណាបាទឥឡូវយើងកលេចមកមើលខាងលើវិញបាទសម្រាប់បងប្អូនដែលគាត់បានធ្វើការចេញពីគណនីរបស់គាត់ឬក៏គាត់ចង់ទៅបើកនៅលើទូរស័ព្ទដៃផ្សេងយើងត្រូវកលេចមកមើលត្រង់ចំណុចនេះគឺយើងចុចកន្លែងនេះដដែលអញ្ចឹងណាបាទចុចលើក្បាលមនុស្សដដែលមកហើយយើងនឹងឃើញកន្លែងនេះហើយឥឡូវឧទាហរណ៍ថាចេះបាទឥឡូវនេះគឺជាឈ្មោះដែលខ្ញុំបានធ្វើការចុះឈ្មោះ username របស់ខ្ញុំហើយនិង password របស់ខ្ញុំបាទហើយយើងគ្រាន់តែចុចលើពី login មកបាទចុចលើពី login មកគឺយើងនឹងចូលទៅកាន់ website របស់យើងតែម្ដងនេះឃើញទេយើងនឹងចូលមកកាន់ website របស់យើងហើយមួយទៀតបាទសម្រាប់ការរកលុយបាទនេះគឺជាការចុះឈ្មោះគឺឥឡូវនេះគឺរួចរាល់ហើយបាទឥឡូវយើងចូលមកកាន់ផ្នែកនៃការរកលុយវិញណាឥឡូវយើងចុចកន្លែងសញ្ញាត្រី3វិញបាទឥឡូវយើងចូលទៅកាន់មើលចំនួនទឹកលុយរបស់យើងសិនបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះហើយគឺយើងនឹងទទួលបានទឹកប្រាក់$10ឥឡូវយើងចុចកន្លែងនេះកន្លែងទី3ហ្នឹងគឺមានពាក្យថា earn money បាទយើងចុចលើហ្នឹងមកបាទបងប្អូនគ្នាបាទហើយ earn money គឺយើង scroll ឡើងមកលើមកគឺយើងនឹងឃើញចំនួនទឹកប្រាក់របស់យើងហើយបាទឥឡូវខ្ញុំនឹងបង្ហាញនៅចំណុចនេះសិនបាទនេះចំណុចខាងនេះណាបាទចំណុចប្រមាណដូចជា6 7ចំណុចនេះបាទហើយគឺគេដាក់នេះទី1គឺបាទ register account បាទសម្រាប់ register account នេះគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់$10ភ្លាមតែម្ដងហើយចំនួនទឹកប្រាក់ហ្នឹងគឺវា alert នៅត្រង់ចំណុចនេះតែម្ដងណាបន្ទាប់ពីចុះឈ្មោះហើយណាបាទបន្ទាប់មកគឺខាងក្រោមបាទគឺ daily visit បាទគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់2សេនបាទសម្រាប់ view product វិញបាទ view product គឺយើងទទួលបាន2សេនដែរបាទ2សេនដែរប៉ុន្តែក្នុងមួយថ្ងៃគឺគេឲ្យយើងធ្វើការមើលហ្នឹងគឺបានតែ10
បាទ10ពាណិជ្ជកម្មទេបាទ10ផលិតផលរបស់គេណាបាយសម្រាប់ខាងក្រោមនេះគឺ watch video បាទ watch video គឺយើងទទួលបាន5សេនបាទហើយខាងក្រោមនេះគឺ share បាទ share ទៅ Facebook ណាគឺយើងទទួលបានទឹកប្រាក់5សេនណាក្នុងការ share ម្ដងការ share នេះគឺបងប្អូនគ្នា share ទៅគឺបានលុយច្រើនបាទ5សេនណោះបាទបន្តមកគឺ view product បាទ view product នេះគឺបងប្អូនគ្នានឹងទទួលបាន3សេនហើយគេកំណត់ក្នុងមួយថ្ងៃគឺបានតែ5ទេណាហើយមួយទៀតហ្នឹងគឺការ comment បាទការ comment នេះគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់2សេនដែរណា2សេនដែរតែគេកំណត់ក្នុងមួយថ្ងៃអញ្ចឹងបងប្អូនគ្នាបាទនេះគឺជាការសរសេររបស់ម្ចាស់ website ទេប៉ុន្តែបើសិនជាខ្ញុំដឹងពីគាត់ណាគាត់ថាគឺគេមិនកំណត់ទេតិចទៀតដោយសារតែពេលនេះគឺការ website ហ្នឹងមិនទាន់ធ្វើការ update ឲ្យបានរួចរាល់ទេហើយបងប្អូនគ្នាគឺត្រូវតែធ្វើការចងចាំក្នុងការលេងជាមួយ website របស់ខ្មែរយើងណាបាទគឺខាងនេះគឺគាត់មិនចាក់ដែរគឺតិចទៀតទៅគឺមិនកំណត់ទេណាហើយកន្លែងខ្លះគឺអត់ទាន់មានទេដូច watch video នេះគឺអត់ទាន់មានទេណាគឺយើងអត់ទាន់មានវីដេអូណាមើលដើម្បីឲ្យទទួលបាន5សេនទេណាបាទហើយការ share នេះគឺ share បានច្រើនបាទឥឡូវបងប្អូនគ្នាឥឡូវខ្ញុំសូមបញ្ជាក់នៅត្រង់ចំណុចនេះបន្តិចបាទសម្រាប់នៅពេលដែលយើងចុះឈ្មោះបាន$10ណាសម្រាប់$10នេះគឺបងប្អូនគ្នាមិនទាន់អាចធ្វើការដកបានទេបើសិនជាបងប្អូនគ្នាចង់ទទួលដកបាន$10ដែលគេ free ដែលយើងចុះឈ្មោះហ្នឹងណាលុះត្រាតែបងប្អូនគ្នារកចំនួនទឹកប្រាក់ឲ្យបាន$100សិននៅពេលដែលបងប្អូនគ្នារកបាន$100ហើយគឺបងប្អូនគ្នានឹងដកបានសរុបគឺ$110តែម្ដងណា$110បើសិនជាបងប្អូនគ្នារកបានតែ$2ទេសរុបទាំងគេ free ឲ្យ$10គឺ$12អញ្ចឹងបងប្អូនគ្នាអាចដកបានគឺដកបានតែ$2ទេសម្រាប់$10គឺយើងមិនអាចធ្វើការដកវាបានទេណាយើងមិនអាចធ្វើការដកបានទេបាទឥឡូវខ្ញុំបង្ហាញនេះទៀតសិនយើងចុចកន្លែងសញ្ញាត្រី3សម្រាប់បងប្អូនដែលចង់យក link របស់យើងទៅណែនាំមិត្តភ័ក្តិណាបាទសម្រាប់ការណែនាំមិត្តភ័ក្តិម្ដងគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់10សេនបាទឥឡូវយើងចូលមកយក link គឺយើងមើលនេះបាទ affiliate នេះគឺយើងចុចនៅកន្លែងហ្នឹងមកណាយើងចុចកន្លែងទី4ហ្នឹងមកបាទ affiliate ហ្នឹងបាទបន្តមកបងប្អូនគ្នានឹងឃើញ link នេះឃើញទេ link នេះយើងយកម្រាមដៃរបស់យើងសង្កត់មកបាទឃើញគឺជាប់ទាំងអស់ហើយយើងចុចលើពាក្យ copy ឬក៏ចម្លងបាទតែប៉ុណ្ណេះមកគឺបងប្អូនគ្នាអាចយកធ្វើការ share ចូលទៅកាន់ social media ផ្សេងទៅឲ្យមិត្តភ័ក្តិយើងដើម្បីឲ្យគាត់ធ្វើការចុចឈ្មោះហើយណាសម្រាប់ការរកលុយតាមអនឡាញតលតែបងប្អូនគ្នាមានការព្យាយាមបន្តិចបាទឥឡូវសម្រាប់ការរកលុយវិញបាទឥឡូវយើងចុចកន្លែងសញ្ញាត្រី3ដដែលបាទបន្ទាប់មកយើងចូលមកកន្លែង home វិញយើងចូលកន្លែង home មកបាទគឺខាងលើគឺ home ហ្នឹងបាទហើយនេះគឺជាផលិតផលដែលគេបានធ្វើការផ្សព្វផ្សាយហើយយើងអាចធ្វើការចូលទៅ view ទៅលើបាទផលិតផលគេទាំងអស់នេះហើយបន្តមកបងប្អូនគ្នាក៏អាចធ្វើការ share ដែរសម្រាប់ខ្ញុំបានធ្វើការមើលអស់ហើយពាណិជ្ជកម្មទាំងអស់ហ្នឹងណានៅពេលដែលយើងមើលហើយម្ដងគឺយើងមិនអាចមើលទៅមិនអាចបានលុយទេបើសិនជាបងប្អូនគ្នាអត់ទាន់មើលយើងគ្រាន់តែចុចមកបាទចុចនៅលើផលិតផលដែលបងប្អូនគ្នាចង់មើលលុយគឺវានឹងលោតនៅខាងលើនេះបាទគឺ2សេននេះឃើញ2សេនគឺលោតនៅលើអញ្ចឹងតែម្ដងណាបន្ទាប់មកបងប្អូនគ្នាអាចធ្វើការ comment បាទ comment នឹងដូចសុំមិញដូច comment អត់កើតទេបាទអញ្ចឹងយើងចុចលើ view នេះសិនណាហើយយើងឲ្យផ្កាយនេះមកណាបន្ទាប់មកយើងគ្រាន់តែបាទ comment មកប៉ុន្តែ comment សុំមិញ comment អត់កើតទេចាំមើលថ្ងៃហ្នឹងតើ comment កើតឬក៏អត់យើងចុចលើពាក្យ submit នៅខាងក្រោមនេះវិញបាទឥឡូវ comment ហ្នឹងគឺយើង comment អត់កើតដែរទេបាទប្រហែលជាមានបញ្ហាក្នុងការ update ទេបាទតោះឥឡូវខ្ញុំនឹងធ្វើការ share បាទ share ផលិតផលហ្នឹងបាទឃើញទេយើងនឹង share ផលិតផលហ្នឹងចូលទៅកាន់ Facebook បាទឥឡូវយើង scroll ឡើងមកលើយើងនឹងឃើញឃើញទេ social media គឺមាន4ឥឡូវយើងធ្វើការ share ទៅកាន់ Facebook បាទបន្ទាប់មកយើងគ្រាន់តែនេះយើងដាក់ public ណានៅត្រង់ចំណុចនេះយើងចុចលើនឹងមកហើយយើងរើសមកបាទនេះគឺសាធារណៈខាងលើនឹងតែម្ដងណាបាទបន្ទាប់មកបងប្អូនគ្នាគ្រាន់តែចុចលើពាក្យថាបង្ហោះសារបាទបង្ហោះសារហ្នឹងមកបាទទឹកប្រាក់5សេនគឺយើងនឹងទទួលបានហើយបាទឥឡូវវាដោយសារតែវាដើរយឺតអញ្ចឹងណាបាទឥឡូវខ្ញុំនឹងធ្វើការចុចទៅលើអីមួយបាទដើម្បីឲ្យវាលោតបាទនៅចំនួនទឹកប្រាក់5សេនបាទនេះឃើញ5សេនហ្នឹងគឺយើងទទួលបានហើយបាទឥឡូវ2សេននេះប្រហែលជាបានទៀតឬក៏យ៉ាងម៉េចទេបាទឥឡូវខ្ញុំសាកធ្វើការ share បាទធ្វើការ share ទៀតសិនបាទឥឡូវយើង share ទៀតមកបាទចាំតិចមកបាទឥឡូវខ្ញុំនឹងចុចលើនេះមួយទៀតបាទចាំមើលតើ view ដដែលហ្នឹងគឺយើងទទួលបានលុយអត់បាទនេះគឺ5សេនដែលយើងទទួលបានណាឥឡូវអានេះខ្ញុំមើលហើយបាទគឺអត់ទទួលបានទេណាអត់ទទួលបានទេបាទឥឡូវយើងនឹងអាចធ្វើការ share និយាយទៅបងប្អូនគ្នាអាចធ្វើការ share ទៅបាទ share ឲ្យបានច្រើនទៅបាទសម្រាប់ការរកលុយណាបាទឥឡូវខ្ញុំធ្វើការ share ម្ដងទៀតសិន
ចាំមើលមើលតើទទួលបានទៀតអត់បាទយើងចុចលើនេះមកដើម្បីឲ្យឃើញចំនួនទឹកប្រាក់បាទ 5 សេនហ្នឹងគឺវា alert នៅត្រង់ចំណុចនេះបាទអញ្ចឹងធ្វើការរងចាំតិចបងប្អូនអរគ្នាបាទឃើញ 5 សេនបាទថាគឺឡើងបាទឥឡូវយើងចុចកន្លែងនេះដើម្បីទៅមើលលុយរបស់យើងចុចនៅលើ earn money ហ្នឹងមកបាទនេះបងប្អូនគ្នាគឺឡើងមែនបាទគឺឡើងមិញហ្នឹងគឺយើងមានតែ $47.33 សេនទេបាទប៉ុន្តែពេលនេះគឺយើងទទួលបានលុយហើយអូខេអញ្ចឹងបងប្អូនគ្នាសម្រាប់វីដេអូនេះខ្ញុំនឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសម្រាប់វីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបនៃការដកលុយវិញម្ដងបាទអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទ